ប្រាសាទភ្នំជើងព្រៃដែលស្ថិតក្នុងភូមិគោករវៀងឃុំគោករវៀងស្រុកជើងព្រៃខេត្តកំពង់ចាមភ្នំជើងព្រៃនៅស្រុកជើងព្រៃខេត្តកំពង់ចាម ខាងជើងថ្នល់ជាតិលេខ6ត្រង់ខាងកើតផ្សារផ្អោប្រមាណ3គីឡូម៉ែត្រដែលមានផ្លូវលំមួយ ចូលទៅខាងជើងប្រមាណ1500ម៉ែត្រមានភ្នំពីរឃ្លាតគ្នាប្រហែលជា100ម៉ែត្រពីគ្នា មួយនៅខាងកើតហៅភ្នំស្រី ឬភ្នំធំ មួយទៀតទៀបនៅខាងលិចហៅភ្នំប្រុសឬភ្នំព្រះបាទភ្នំទាំងពីរនេះគេហៅរួមគ្នាថា ភ្នំជើងព្រៃបានជាគេហៅដូច្នេះព្រោះមានរឿងព្រេងនិទានថា មនុស្សស្រីនិងប្រុសភ្នាល់គ្នាលើកភ្នំនេះដោយភ្នំស្រីភ្នំប្រុសនៅជិតកំពង់ចាមដែរប្លែកតែខាងភ្នំជើងព្រៃនេះរណ្ដៅដីនៅភ្នំស្រី ដែលខាងស្រីជីកយកមកធ្វើជាភ្នំនេះក្លាយទៅជាស្រះធំមួយ មានទឹកខួបប្រាំងខួបវស្សាហៅថាស្រះទឹកព្រះឯរណ្ដៅនៅជិតភ្នំប្រុសដែលខាងប្រុសជីកដីយកមកធ្វើជាភ្នំនេះក្លាយទៅជាស្រះធំមួយគ្មានទឹកខួបប្រាំងខួបវស្សាហៅថាកំពែងស្ងួតឯផ្លូវលំនៅខាងកើតផ្សារផ្អោប្រមាណ3គីឡូម៉ែត្រដែលបែកពីថ្នល់ជាតិកាត់ទៅភ្នំជើងព្រៃនេះ ជាផ្លូវរាបស្មើថែងរថយន្តតូចធំចេញចូលបានស្រួល ស្រះទឹកព្រាក់នោះស្ថិតនៅទិសឦសានភ្នំស្រី ឬភ្នំធំ ចម្ងាយប្រមាណជា100ម៉ែត្រទំហំប្រមាណជា100ម៉ែត្រ4ជ្រុងជម្រៅប្រមាណជា10ម៉ែត្រទទឹងក្នុងលើនៃមាត់ស្រះជុំវិញ5ម៉ែត្ររាបស្មើថែងសពថ្ងៃនៅល្អនៅឡាយមានទឹកថ្លាឆ្វេង ជាទីអាស្រ័យនៅនៃពួកបច្ឆាជាតិហើយមានទាំងវារីជាតិនានាដកពៀពេញស្រះនោះផង បញ្ចេញផ្លែផ្ការីកស្កូស្កាយដេដាស់អាចប្រៀបទៅនឹងបឹងតូចមួយបានដ៏ជាទីមនោរម្យក្រៃពេកដល់អ្នកទស្សនាឥតមានពួកអ្នកនេសាទណាមួយហ៊ានទៅចង់សន្ទូច ទៅប្របុកឬទៅដាក់លបលាយអ្វីក្នុងស្រះនោះឡើយដោយគេខ្លាចរអាគ្រប់គ្រប់គ្នា សូម្បីតែបន្លាយបង្ការនិងផ្លាផ្កានៃវារីជាតិផ្សេងផ្សេងៗមានផ្កាឈូកជាដើមក៏គេហាមកូនចៅគេមិនឲ្យបេះបោចសោះឡើយ ស្រះនេះពីដើមគេហៅថាស្រះទឹកព្រះដូចជំរាបខាងដើម តែសពថ្ងៃគេហៅតែទឹកព្រះ បានជាគេហៅថាទឹកព្រះ ព្រោះទឹកថ្លាណាស់ហើយនៅពេលដែលគេត្រូវកោរឡើងទៅលើភ្នំនោះម្ដងម្ដង ដោយមានការអ្វីក្តី ដោយកំសាន្តក្តី គេតែងតែយកដបថូកែវ